ដល់រដូវកាលកសាំងទៀតហើយបងប្អូនគឺដល់ខែកសាំងចាស់ទៀតហើយខ្ញុំនេះក៏មិនចាំយូរដែរគឺធ្វើមុនគេតែម្ដងបងប្អូនគឺខ្ញុំមកធ្វើប្រហុកចិញ្ច្រាំកសាំងហើយប្រហុកចិញ្ច្រាំកសាំងរបស់នាងខ្ញុំនេះគឺបន្លែផ្ទាប់មានប្រមាណមុខនឹងឯងបងប្អូនមានបិចស្វាដកពីភ្នំមកហ្នឹងហើយនឹងត្រកួនតសក់ហើយមានត្រប់ស្រួយបងប្អូនហើយយើងច្រាំដាក់ខ្ទឹមសខ្ទឹមក្រហមហើយនឹងកសាំងនិយាយពីកសាំងស្រែយើងគឺចាស់ល្អណាស់បងប្អូនហើយកសាំងហ្នឹងក៏អត់បានមានពេលតែបេះខ្លួនឯងដែរបងប្អូនគឺអ្នកភូមិខ្ញុំគាត់បេះដើរលក់ក៏ជួយទិញមួយថងទៅបងប្អូនណាមួយខ្ញុំឃើញកសាំងហ្នឹងធំល្អហើយចាស់ល្អទៀតក៏នឹកឃើញដល់ប្រហុកច្រាំកសាំងតែម្ដងបងប្អូនល្ងាចហ្នឹងដឹងតែឆ្ងាញ់មាត់ទៀតហើយបងប្អូនអើយគឺយើងច្រាំប្រហុកឆៅជាមួយនឹងក្រសាំងហើយបន្លែផ្ទាប់គឺបេះពីភ្នំហ្នឹងឯងបងប្អូនមានពេជ្រឆ្វាហើយនឹងតកូនកំពុងតែច្រាំហ្នឹងគឺប្តីខ្ញុំគាត់មកជួយបងប្អូនអញ្ចឹងមានអីខ្ញុំម្នេះគឺឈរតែថតតែម្ដងបងប្អូនគឺបានតនីមួយថ្ងៃហ្នឹងប្តីចូលធ្វើម្ហូបបងប្អូនហើយដឹងមកបានប្រហុកញ៉ាំទេបងប្អូនអើយបើច្រាំបដៅមើលទូរស័ព្ទបដៅចេះដឹងមកបានប្រហុកអីអ្នកឃ្លាននេះនៅស្រកទឹកមាត់តែបើយើងចង់ភ្លក់ស្នាដៃប្តីអញ្ចឹងទៅទ្រាំបងប្អូនហើយខ្ញុំនេះនៅឈរចាំថតគាត់ច្រាំប្រហុកហ្នឹងឯងបងប្អូនភាសាខ្ញុំឈឺដៃអត់សូវច្រាំកោតទេបងប្អូនអន់ដៃមួយខាងអញ្ចឹងហើយគឺមានតែពឹងគាត់ឲ្យច្រាំហ្នឹងឯងបងប្អូនអើយព្រោះថ្ងៃយើងធ្វើម្ហូបហើយថ្ងៃហ្នឹងទុកឲ្យប្តីធ្វើម្ហូបម្ដងចាំភ្លក់ស្នាដៃគាត់គឺប្រហុកច្រាំកសាំងហ្នឹងឯងហើយបានទេអាចសាត់សលាយក្រហមលាយខៀវចេះទៀតឆ្ងាញ់ណាស់បងប្អូនអើយហើយយើងច្រាំដាក់ស្ករដាក់គល់ក្រៃខ្ទឹមសខ្ទឹមក្រហមនិយាយពីថាឆ្ងាញ់នោះឆ្ងាញ់បងប្អូនគាត់តែច្រាំហើយភ្លាមខ្ញុំនេះទប់អារម្មណ៍មិនបានទេបងប្អូនគឺគ្រាន់តែភ្លក់នឹងចង់ឲ្យប្រហុកពិចារនេះបងប្អូនហើយច្រាំប្រហុកឆៅចេះបើយើងដាក់គល់ក្រៃឲ្យច្រើនណាគឺថាឆ្ងាញ់ណាស់បងប្អូនប្រហុកយើងឡើងឈ្ងុយទុំគល់ក្រៃលក្រូចនិយាយពីឆ្ងាញ់នោះឆ្ងាញ់បងប្អូនអើយនេះបើបានយកទៅអាំងជ្រុញដាក់អង្ក្រានអស់ទៀតដឹងជាតិយ៉ាងណាហើយខ្ញុំឯហ្នឹងអង្គុយចូលសលេងដើរឃ្លានដើរបន់ឲ្យតែល្ងាចទេអាំងហូបបងប្អូនដោយសារឃ្លានយូរហើយមិនងាយទេបងប្អូនយើងចង់ហូបប្រហុកច្រាំកសាំងអីទាល់តែដល់រដូវខែកសាំងចាស់បានហូបបើសិនជាយើងច្រាំប្រហុកជាមួយនឹងកសាំងខ្ចីគឺវារៀងឡាយអត់ឆ្ងាញ់ដូចកសាំងចាស់ទេបងប្អូនអញ្ចឹងហើយយើងរងចាំទាល់តែដល់រដូវកសាំងចាស់អីបានយើងបានច្រាំប្រហុកហូបបើសិនជាយើងចង់ហូបអីទាល់តែចាំបន្តិចហើយបងប្អូនឥឡូវគឺដល់ខែកសាំងចាស់ល្មមបងប្អូនអើយគឺយើងកាប់ច្រាំកសាំងដាក់រឿងជូហល់និយាយពីឆ្ងាញ់ហើយនិយាយពីអ្នកច្រាំប្រហុកនេះវិញបងប្អូនគ្រាន់តែកាប់កសាំងផ្លាត់កសាំងមួយផ្លាត់3 4ដងបងប្អូនហេតុតែគេមិនដែលចូលធ្វើម្ហូបបងប្អូនអើយយូរចូលធ្វើម្ដងមានរៀងខុសឆ្គងបន្តិចហើយបងប្អូនកុំកែកាន់ចំភៅប្រុសអីបងប្អូនអើយហ្នឹងគឺដឹងតែឆ្ងាញ់ហើយប្តីបានដីធ្វើម្ហូបឲ្យញ៉ាំបងប្អូនហើយចំប្រហុកចំម្ហូបដែលខ្ញុំចូលចិត្តទៀតបងប្អូននិយាយមែនយកសាច់មកដូរក៏ខ្ញុំអត់ដូរដែរខ្ញុំចូលចិត្តណាស់អាប្រហុកច្រាំឆៅនឹងឲ្យដាក់ម្ទេសហឹលដាក់កសាំងជូនិយាយហើយកុំថាឡើយអ្នកមើលបងប្អូនសំបីតែខ្ញុំផ្ទាល់នេះក៏ខ្ញុំធ្វើថតបដៅឃ្លានបដៅដែរបងប្អូនអើយគឺថាហេវមែនតែនដោយសារយើងខានហូបយូរហើយបងប្អូនអើយគឺថាឃើញបន្លែរត់តែស្រក់ទឹកមាត់បងប្អូនបានពេជ្រឆ្មាចេះបើបានផ្កាយហួយទៀតគឺរត់តែឆ្ងាញ់បានបន្លែឆ្ងោបន្លែស្រស់ទៀតបងប្អូនផ្ទាប់ជាមួយប្រហុកច្រាំទៀតបងប្អូនអើយគឺថាជាតិនិយាយពីថាប្រហុកច្រាំឆៅរបស់យើងនេះអត់រើសបន្លែទេបងប្អូនឲ្យតែមានបន្លែអីក៏ហូបជាមួយត្រូវដែរបងប្អូនអើយជាពិសេសបន្លែជូគឺឆ្ងាញ់ណាស់បន្លែជូចត់នឹងឯងបងប្អូនហើយនេះគឺខ្ញុំចាប់ផ្ដើមភ្លក់មុនគេហើយបងប្អូនគាត់ថាវាគ្រាន់តែខ្ញុំច្រាំហើយភ្លាមគឺខ្ញុំដេញគាត់ចេញក្រៅហើយខ្ញុំធ្វើវីដេអូថតញ៉ាំម្ដងបងប្អូនដោយសារឃ្លានយូរឥឡូវទៅមើលខ្ញុំហូបជាតិមកបងប្អូន